បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងជាពិសេសពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់និងមានជំនឿលើថ្មសំលៀងរបស់បុរាណនៅថ្ងៃនេះវេលានេះខ្ញុំបាទសូមលើកយកវត្ថុទាំងនេះមកចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តក៏ដូចជាធ្វើคลิปនេះបង្ហាញទៅកាន់លោកពូដែលតម្រូវត្រូវឲ្យក្មួយថតជូនលោកពូទស្សនាអញ្ចឹងទៅណាប្រអីរបស់ទាំងនេះខ្ញុំត្រូវជូនទៅលោកពូណាពុកម៉ែបងប្អូនអញ្ចឹងគឺខ្ញុំបាទធ្វើคลิปនេះបង្ហាញចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តផងនិងជាពិសេសផ្ញើទៅកាន់លោកពូគាត់បានទស្សនាព្រៃគាត់គ្មាន Facebook ទេបាទទីមួយនេះគឺថ្មសំលៀងមួយកង់បាទណាមួយកង់ខ្ញុំបញ្ចុះបំណែកខ្នាយប្រទាលក្មួនរួចស្រេចរបស់ចាស់បាទគឺឆោពួនឡើងមើលទៅញាក់សាច់តែម្ដងចាស់ក្រឹកចាស់ក្រែងរឹងកញ្ជ្រឹះបាទណាហើយទី2នេះគឺផ្សេងគ្នាបាទនៅកំពូលនៅចុងស្អាតចំណុចនេះរៀងឆែបបន្តិចដោយសារតែគាត់រឿងពុកខ្ញុំបិទបំណៃខ្នាយតាន់បានបំណៃខ្នៃតាន់ចំណុចចុងថ្មសំលៀងនេះពុកពីធម្មជាតិមកបាទចំណុចសំលៀងអូខ្វោបាទវែងល្អមែនទែនពាក់កដាលបាទទី2នេះពាក់កដាលណាចុងថ្មសំលៀងនៅចុងស្អាតរបស់ទាំងនេះខ្ញុំបានគិតថាទុកស្របផ្ទាល់ខ្លួនទេណាស្របពាក់ផ្ទាល់ខ្លួនតែនេះតម្រូវឲ្យខ្ញុំជួលលោកពូម្នាក់នៅខាងព្រំពេញព្រៃតម្រូវបែបហ្នឹងអញ្ចឹងគឺคลิปវីដេអូមួយនេះសង្ឃឹមថាលោកពូបានទស្សនាហើយក្មួយនឹងដាក់លេខទូរស័ព្ទនៅខាងក្រោមคลิปវីដេអូនេះបាទហើយលេខសេលខាត012 011កតុយ42នោះគឺបាត់ហើយណាបាត់ទាំងទូរស័ព្ទទៀតនោះអញ្ចឹងក្មួយមិនទាន់បានទៅបើកទេបាទនឹងទាំងក្មួយបើកហើយយ៉ាងក្មួយនឹងខ្ញុំជម្រាបទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាសាយថ្មីលេខមុនបាត់ហើយនឹងបាត់សិនបាទចាំខ្ញុំដាក់លេខទូរស័ព្ទនៅខាងក្រោមคลิปវីដេអូនេះថ្មីលេខ097បាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងណាពុកម៉ាងប្អូនជាងក្រោយខ្ញុំបាទក៏សូមអភ័យទោសរកការបកស្រាយបើសិនជាមានចំណុចត្រង់ណាមិនសមរម្យឬក៏លួសលោះក៏ក្តីសូមពុកម៉ាងប្អូនជាស្រឹកខ្ញុំបាទផងបាទគុណច្រើនបាទសម្រាប់ការគ្រប់គ្រងតាមបានសូមគ្រប់លី